មន្ត្រីជំនាញសាខាកម្មគ្រប់គ្រងខេត្តពោធិ៍សាត់រួមមានលោកទេសឆវណ្ណរតលោកណាល់វណ្ណៈលោកគឹមសុខុនលោកស្រីម៉ៅសនតំណាងមន្ទីរពាណិជ្ជកម្មខេត្តនៅថ្ងៃទី9ខែមេសាឆ្នាំ2019បានចុះត្រួតពិនិត្យចំណីអាហារគ្រឿងកំប៉ុងនិងដេប៉ូលក់ស្រាបៀរមួយចំនួននៅផ្សារស្រែស្ដុកស្រុកកណ្ដៀងដើម្បីរកទំនិញខូចគុណភាពជាមួយគ្នានោះក៏មានចែកខិត្តប័ណ្ណសម្គាល់ពីទំនិញខូចគុណភាពដល់អាជីវករដើម្បីមើលចំណាំនិងជួយផ្សព្វផ្សាយបន្តផងដែរមន្ត្រីកម្មគ្រប់គ្រងបានធ្វើការអប់រំណែនាំដល់អាជីវករផ្សារស្រែស្ដុកឲ្យដាក់លក់ទំនិញដែលមានសុវត្ថិភាពអនាម័យល្អនិងមិនហួសកាលបរិច្ឆេទប្រើប្រាស់នៅក្នុងការចោះត្រួតពិនិត្យនេះមន្ត្រីជំនាញបានរកឃើញភេសជ្ជៈប្រភេទ10និងកំប៉ុងសរុប103គីឡូក្រាមហួសសុពលភាពហើយបានធ្វើការដកហូតយកទៅកំទេចចោលដោយមិនឲ្យដាក់លក់នៅលើទីផ្សារតទៅទៀតនោះទេមិនតែប៉ុណ្ណោះបានធ្វើកិច្ចសន្យាជាមួយនឹងក្រុមអាជីវករទាំងនេះកុំឲ្យមានការលក់តទៅទៀតប្រសិនបើមានលើកក្រោយទៀតសមត្ថកិច្ចនឹងចាត់វិធានការទៅតាមផ្លូវច្បាប់ការទទួលទានចំណីអាហារហួសកាលបរិច្ឆេទកំណត់និងមានផ្ទុកសារធាតុជាតិគីមីធ្វើឲ្យប៉ះពាល់ដល់សុខភាពយើងទាំងអស់គ្នាពិសេសកូនចៅយើងតូចៗដែលកំពុងលូតលាស់មន្ត្រីសាខាកម្មគ្រប់គ្រងក៏បានធ្វើការអំពាវនាវដល់អាជីវករទាំងអស់ត្រូវដាក់លក់ចំណីអាហារគ្រប់ប្រភេទទាំងគ្រឿងកំប៉ុងគ្រឿងដបច្រកថង់ផ្លាស្ទិកនិងវេចខ្ចប់ដោយក្រដាសផ្សេងៗដែលមានសុវត្ថិភាពខ្ពស់មានអនាម័យល្អនិងមិនហួសកាលបរិច្ឆេទប្រើប្រាស់ចាប់ពីពេលនេះទៅទាំងអ្នកលក់ទាំងអ្នកទិញត្រូវចេះមើលទំនិញខូចគុណភាពទាំងអស់គ្នាដើម្បីរួមគ្នាបង្ការទប់ស្កាត់ទាំងអស់គ្នាទំនិញខូចគុណភាពដែលសមត្ថកិច្ចដកហូតបានពីអាជីវករក្នុងផ្សារស្រែស្ដុកទាំងប៉ុន្មានបានយកទៅចាក់ចោលក្នុងប្រឡាយគ្មានទឹកនៅក្បែរវត្តព្រះធាតុក្នុងឃុំស្រែស្ដុកនោះដើម្បីបង្ហាញដល់មហាជនឲ្យមានការប្រុងប្រយ័ត្នទាំងអស់គ្នា